ជ្រូកបង្គាជ្រូកបង្មាន់យីបបិញទេមកដល់ខ្លួនឯងនឹងអ្នកលក់ម៉ានេះមិនមកលក់ទេណាបងប្អូនមកហៅបងប្អូនពីរឿធ្វើជ្រូកបង្មាន់ឬមកជ្រូកបង្គាមកចាំទៅទិញគេក៏បានណាបងប្អូនអត់ទៅដឹងរូបមន្តធ្វើធ្វើខ្លួនឯងញ៉ាំនៅផ្ទះក៏បានសម្រាប់គ្រឿងផ្សំគឺងាយងាយបងប្អូនអាចប្រើជាបង្មាន់ក៏បានឬក៏បង្គាក៏បានខ្ញុំប្រើបង្មាន់ចំនួន5គ្រាប់នោះដែរក៏មានខ្ទឹមសក្រូចឆ្មារម្ទេសក្រហមម្ទេសខៀវគល់ស្លឹកគ្រៃចំនួន1ម៉ាំទឹកខ្ទឹមស្ករសនិងទឹកត្រីហើយក៏មានអំបិលនិងម្សៅស៊ុបបន្តិចដែរបងប្អូនអញ្ចឹងកុំអត់ខាត់ពេលយូរយើងមកមើលពីរបៀបធ្វើទាំងអស់គ្នាជាដំបូងបងប្អូនមកលេងបងមាន់ឬមកកាប់បង្គានេះសិនឲ្យបានស្អាតបងប្អូនព្រោះយើងអត់ដឹងថាបងមាន់ឬក៏បង្គានេះវាមានជាប់មេរោគអីគេខ្លះហើយអញ្ចឹងបងប្អូនចាំយើងលេងឲ្យស្អាតខ្លួនមុននឹងយើងមកធ្វើម្ហូបអស់គ្នាដើម្បីបង្ការមេរោគនានាបងប្អូនតែបើយើងលេងស្អាតហើយយើងទុកមួយអន្លើដើម្បីឲ្យវាស្រស់ទឹកឥឡូវយើងមកធ្វើទឹកត្រីម្ដងបងប្អូនខ្ញុំប្រើទឹកត្រីចំនួន2វ៉ែកយើងមកធ្វើការចាក់ទឹកត្រីចូលវ៉ែកសម្ងោរជុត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 ចំមកបងប្អូនឲ្យពេញមួយវ៉ែកចឹងមកយើងដាក់មួយវ៉ែកទៀត2វ៉ែកតមកទៀតយើងដាក់ទឹកសាបពេញធំបានហ្នឹងចាក់ក៏ចំនួន2វ៉ែកដែរបងប្អូនរួចហើយយើងថែមស្ករសចំនួន1វ៉ែកទៀតបន្ទាប់មកយើងថែមអំបិលបន្តិចព្រមទាំងម្សៅស៊ុបបន្តិចដែរបងប្អូនដើម្បីឲ្យរសជាតិកាន់តែដិតបងប្អូនអាចដាក់គ្រឿងតាមរូបមន្តនេះខ្ញុំក៏បានដែររសជាតិវាល្មមទឹកល្មមឆ្ងាញ់ហើយបងប្អូនក៏អាចថែមថយទៅតាមចំណូលចំណូលចិត្តរបស់បងប្អូនដែរឥឡូវយើងមកបើកហ្គាសដាំទឹកត្រីយើងឲ្យពុះឥឡូវទឹកត្រីយើងចិតពុះហើយយើងមកបន្ថែមគល់ស្លឹកគ្រៃយើងដាក់វាយកក្លិនកាត់ឆ្អាបបងប្អូនបើសិនជាបងប្អូនអត់ចូលចិត្តក្លិនស្លឹកគ្រៃទេបងប្អូនអាចដាក់ក៏បានដែរឡាតត្រៃយ៉ាងពុះមួយសន្ទុះហើយយើងអាចបត់ហ្គាសបានហើយបងប្អូនហើយយើងញៀកមហានខ្ទឹមវិញម្ដងបងប្អូនយើងហាន់ខ្ទឹមសាប់បែបនេះមកយើងហាន់ជាបន្ទះស្ដើងស្ដើងបែបនេះបងប្អូនចំណែកឯម្ទេសវិញក៏យើងហាន់តូចតូចបែបនេះដែរសាច់ខ្ទឹមវិញក៏ដូចគ្នាបងប្អូនហាន់កង់កង់តូចតូចប៉ុណ្ណឹងមកហាន់ហើយយើងយកតត្រៃមកដាក់ចូលប្រអប់ដែលយើងនឹងយកដាក់ត្រាំមួយពងទាហ្នឹងតោះមកយើងដាក់គ្រឿងដែលយើងហាន់ហើយចូលទៅក្នុងទឹកត្រីហ្នឹងលាយឲ្យហើយមកបងប្អូនហើយយើងបន្ថែមក្រូចឆ្មារចំនួន2ចំណិតដើម្បីឲ្យវារសជាតិប្រៃជូរហឹរនៅក្នុងត្រីបន្ទាប់មកយើងគោះពងមាន់មកបងប្អូនគឺឲ្យយើងញែកពងមាន់ក្រហមជាមួយពងមាន់សចេញពីគ្នាបងប្អូនយើងយកអាផ្នែកពងសហ្នឹងចែកអស់ដើម្បីកុំឲ្យវាឆ្អាបអញ្ចឹងបងប្អូនធ្វើការថ្នមដៃមែនទែនតាមទាំងដៃថ្នមទាំងចិត្តបងអញ្ចឹងទេគឺបងមកបងទីយើងប្រកាសច្បាស់មានវិធីកុំឲ្យបែកបងប្អូនគឺបងប្អូនត្រូវការតាំងសមាធិឲ្យនិយាយថាកុំឲ្យបែកកុំឲ្យបែកកុំឲ្យបែកអីកុំឲ្យបែកអីចាអ្នកធ្វើគឺថាតាំងសមាធិចឹងឯងបងប្អូនគឺថាកុំឲ្យបែកអីកុំឲ្យបែកអីប៉ុន្តែមានណាបែក3 4ដែរហ្នឹងបងប្អូនមិនអត់បែកអីចឹងកុំឲ្យបែកមានតែបងប្អូនធ្វើថ្នមថ្នមមួយមួយយឺតយឺតកុំបខំឥឡូវបងមកជួយអ៊ីនធឺណិតហើយខ្ញុំទុកទូទឹកកកក្នុងរយៈពេលមួយយប់បងប្អូនចង់បានជាលក្ខណៈចុះផ្លូវទុកតា4 5ម៉ោងក៏បានដែរបើមានទូទឹកកកទេទុកក្រៅក៏បានដែរបងប្អូនអត់អីប៉ុន្តែយើងធ្វើមួយថ្ងៃញ៉ាំមួយថ្ងៃចឹងនេះគឺបងមកជួយរបស់ខ្ញុំមានរូបរាងបែបនេះឯងយើងញ៉ាំមួយបាច់ក្តាមមួយបាច់កកឲ្យនឹងតែឆ្ងាញ់មកបងប្អូនខ្ទិះខ្ទិះសឡប់មកឆ្ងាញ់ឆ្ងាញ់មែនតើនិយាយមែនជាមួយបាយហើយដាក់មួយសារាយទៀតរសជាតិនឹងសឡាប់ទៅហ្មងបងប្អូនបានព្រិចបានតែនិយាយថាមិនគេថាឆ្ងាញ់មកភ្លក់មើលហំនិយាយពីថាឆ្ងាញ់ជាប់ចិត្តមិនអាចព្រិចបានលេខ1អញ្ចឹងវីដេអូថ្ងៃនេះដែរមានតែប៉ុណ្្នឹងទេបងប្អូនអរគុណសម្រាប់ការទស្សនាបងប្អូនចូលចិត្តនៅមុខមហោមួយមុខនេះបងប្អូនអាច like និង share ដើម្បីឲ្យបងប្អូនដទៃទៀតបានដឹងពីរបៀបធ្វើរបស់គ្នាបងប្អូនអរគុណច្រើនជម្រាបលា